បាយឆាមួយចាន65,000រៀលអាជ្ញាធរខេត្តកែបហៅអប់រំស្រាប់តែមហាជនរិះគន់អាជ្ញាធរវិញថានៅរយៈពេលប៉ុន្មានថ្ងៃមុននេះមានយុវជនម្នាក់បានទៅលេងរមណីយដ្ឋានឆ្នេរកែបក្រុងកែបខេត្តកែបហើយបានបង្ហោះព័ត៌មានថាម្ហូបអាហារនៅក្រុងកែបថ្លៃខ្លាំងណាស់បាយឆាមួយចាន60,000ដាំ1គីឡូ120,000រៀលនិងស្រាបៀរមួយកែស120,000រៀលក្រៅពីមានការបង្ហោះជាសាធារណៈរបស់យុវជនខាងលើនោះក៏មានការចែកចាយតៗគ្នានិងរិះគន់រឿងអាជីវកម្មក្រុងកែបថាពិតជាលក់ថ្លៃពេកហើយបន្ទាប់ពីរឿងរ៉ាវនេះបានផ្ទុះកក្រើកលើបណ្ដាញសង្គមអាជ្ញាធរខេត្តកែបបានហៅយុវជនដែលបានបង្ហោះព័ត៌មាននោះមកអប់រំណែនាំនិងចេញវីដេអូសំទោសជាសាធារណៈទោះបីជាយុវជនដែលបង្ហោះព័ត៌មានរឿងម្ហូបអាហារនៅក្រុងកែបឡើងថ្លៃហើយចេញមកសំទោសក្តីក៏នៅមានប្រតិកម្មខ្លាំងពីសំណាក់មហាជននិងរិះគន់លើអាជ្ញាធរកែបកាន់តែខ្លាំងដោយលើកឡើងថាអាជ្ញាធរគូតែហៅអាជីវករក្នុងរមណីយដ្ឋានឆ្នេរកែបមកអប់រំណែនាំជីជាងហៅយុវជនដែលបង្ហោះព័ត៌មាននេះមកអប់រំណែនាំបើយោងតាមការបញ្ចេញមតិនៅក្នុងវីដេអូរបស់យុវជនដែលត្រូវបានផ្សព្វផ្សាយដោយទំព័រ Facebook របស់មន្ទីរព័ត៌មានខេត្តកែបឃើញថាមានអ្នកបញ្ចេញមតិរិះគន់កាន់តែខ្លាំងនិងថាអាជ្ញាធរធ្វើបែបនេះធ្វើឲ្យអាជីវករកាន់តែបានដៃនិងលែងខ្លាចការរិះគន់ពីភ្ញៀវទេសចរហើយថាអាជ្ញាធរគូតែហៅអាជីវករមកអប់រំជីជាងហៅយុវជនដែលភ្ញៀវទេសចរមកអប់រំនិងចេញវីដេអូសំទោសគូបញ្ជាក់ថានៅមុនពេលអាជ្ញាធរបានហៅយុវជនទៅអប់រំណែនាំយុវជនឈ្មោះរ៉េតូរីដែលជាអ្នកបង្ហោះព័ត៌មានជុំវិញរឿងម្ហូបអាហារនៅកែបថ្លៃបានប្រាប់បណ្ដាញសារព័ត៌មានមួយឲ្យដឹងថាការបង្ហោះផ្សព្វផ្សាយរបស់ខ្លួនមិនមែនចង់បង្កាច់បង្ខូចអាជីវករឬគេឈ្មោះរបស់ក្រុងកែបទេតែគ្រាន់តែចង់ឲ្យអាជ្ញាធរបានឲ្យដឹងនិងហៅអាជីវករអប់រំណែនាំផងដើម្បីកុំឲ្យបាត់ភ្ញៀវទេសចរព្រោះចិត្តខ្ជុំផងយ៉ាងណាបងប្អូនប្រជាពលរដ្ឋដែលធ្លាប់ទៅលេងក្រុងកែបខេត្តកែបប្រកាសជាបានដឹងហើយពីតម្លៃអាហារនៅតាមភោជនីយដ្ឋានបណ្ដាឆ្នេរកែបអាជ្ញាធរខេត្តកែបក៏ធ្លាប់ហៅអាជីវករជាច្រើនអ្នកហើយដែលលក់ដូរមានភាពមិនស្មោះត្រង់មកអប់រំណែនាំដូចជាលក់គ្រឿងសមុទ្រមិនគ្រប់គីឡូជូនភ្ញៀវលក់ថ្លៃនឹងការដេញចាប់ភ្ញៀវទេសចរឲ្យចូលក្នុងភោជនីយដ្ឋានរបស់ខ្លួនជាដើម